بسم الله الرحمن الرحيم. الحمد لله الذي هدانا إلى صراط مستقيم، صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين. وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله. اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. Assalamualaikum warahmatullahi taala wabarakatuh. Allahumma 'allimna ma yanfa'una wanfa'na bima 'allamtana innaka antal alimul hakim. បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនហ្សាកាត់របស់យើងថ្ងៃនេះគឺយើងចូលដល់មេសអាឡាស់ដែលនិយាយអំពីថាតើគ្រឿងអលង្ការដែលប្រើប្រាស់ត្រូវជាប់ហ្សាកាត់ដែរឬក៏អត់នេះគឺជាមេសអាឡាដែលមានការខ្លាប់គ្នាមានន័យថាមានទស្សនៈខុសគ្នាខ្លះរវាងសាសនាវិទូអ៊ីស្លាមមានហៅថាអ៊ូឡាម៉ាដែលគាត់លើកឡើងអំពីអំណាចអំណាងរៀងៗខ្លួននេះជាមេសអាឡាមួយដែលខ្លាប់គ្នាហើយដែលអ៊ូឡាម៉ាមួយចំនួនគាត់លើកគាត់ប្រមូលនៅទស្សនៈនីមួយៗហើយនឹងអំណាចអំណាងរបស់ពួកគេជារួមនៅក្នុងទស្សនៈដែលតកតូននឹងបញ្ហាការហ្សាកាត់ឬមិនហ្សាកាត់គ្រឿងអលង្ការនេះគឺយើងឃើញថាមាន3ទស្សនៈប៉ុន្តែទស្សនៈក្នុងចំណោម3នេះវាមាន2ធំ1គឺជាចំណុចរួមអញ្ចឹងទស្សនៈទី1ធំនោះគឺគ្រឿងអលង្ការបើដល់ចំនួននីសបមានចំនួនដែលដល់កម្រិតដែលជាប់ហ្សាកាត់គឺត្រូវតែចេញហ្សាកាត់ទស្សនៈទី2ដែលធំគឺគ្រឿងអលង្ការដែលប្រើប្រាស់ទោះបីជាប្រមាណក៏ដោយដល់ចំនួនកំណត់ក៏ដោយក៏មិនចប់ហ្សាកាត់ដែរមិនត្រូវចេញហ្សាកាត់ទេដែលហើយទស្សនៈទី3គឺជាទស្សនៈបង្រួមចន្លោះកណ្ដាលរវាងទស្សនៈទាំងពីរដែលជាទស្សនៈមួយដែលជាជំរើសល្អមានន័យជាជំរើសដែលគ្មានអ្នកខាតមានតែចំណេញហើយអ៊ីនសាអល់ឡោះគឺលើនឹងលើកយកអំពីអ្វីដែលជាការលើកឡើងរបស់អ៊ូឡាម៉ាហើយនឹងអំណះអំណាងរបស់ពួកគាត់នេះជាមេសអាឡាស់មួយក្នុងចំណោមមេសអាឡាស់ខីឡាហ្នៅក្នុងតេតូនឹងបែបហ្សាកាត់នេះហើយឯកសារនេះគឺជាការប្រមូលរបស់អ្នកសរសេរបានលើកឡើងអំពីផុសតាងរវាងអ្នកដែលអ្វីដែលជាអំណះអំណាងរបស់អ្នកដែលថាត្រូវចាប់ហ្សាកាត់ហើយនឹងអ្វីដែលជាអំណះអំណាងរបស់អ្នកដែលថាអត់ត្រូវចាប់ហ្សាកាត់ទេហើយនឹងជំរើសកដាលតើនោះអ្នកនោះយកចំហអ្វីដែលចំណុចដែលល្អនោះប៉ុន្តែអ្នកសរសេរបានលើកឡើងថាដើម្បីឈានដល់បង្ហាញញែកឲ្យដាច់រវាងថាអលង្ការប្រភេទណាដែលត្រូវយកសកម្មនេះត្រូវឈរលើ3ចំណុចសំខាន់សិនដែលចំណុចទី1ពាក់ព័ន្ធនឹងគ្រឿងអលង្ការដែលជាមាសនិងប្រាក់នេះគឺជាអ្វីដែលត្រូវខ្លាប់ប៉ុន្តែបើគ្រឿងអលង្ការនោះក្រៅពីមាសនិងប្រាក់គឺអត់ចាប់សកម្មទេឧទាហរណ៍ត្បូងមានតម្លៃពេជ្រឬក៏សម្ភារៈមានតម្លៃផ្សេងក្រៅពីមាសនិងប្រាក់គឺអត់ចប់សកម្មទេនេះជាការចំណុចទី1ដែលអ៊ូឡាម៉ាថាគួរតែទាញអារម្មណ៍ដើម្បីឲ្យយល់បញ្ហានេះសិនអ៊ីប៊ីនអាប់ឌុលបេរបានលើកឡើងថាវ៉ៃជម៉ៅអលាហ្សាកាតហ្វីលហ៊ុលីអ៊ីហ្សាកានៅជោហរ៉ានអូយ៉ាកូតានឡាធ្ហាបហ្វីហ៊ីវ៉ឡាហ្វីឌហ៍អ៊ីនតាហាមីនអលអ៊ីស្តិដរ៉កអ៊ីស្តិស្ការនៅក្នុងគីតាបអ៊ីស្តិស្ការមានន័យថាឯកភាពនេះជាសម្ដីរបស់អាប់ឌុលបេរ
គាត់ថាឯកភាពសាសនាវិទូអ៊ីស្លាមថាមិនត្រូវហូតហ្សាកាត់នៅគ្រឿងអលង្ការទេប្រសិនបើគ្រឿងអលង្ការនោះវាជាប្រភេទគ្រឿងអលង្ការដែលមិនមែនជាមាសមិនមែនជាប្រាក់តែវាជាត្បូងដែលមានតម្លៃឬក៏សម្ភារៈអ្វីដែលមានតម្លៃគឺអត់ចាប់ហ្សាកាត់ទេដូចគ្នាដែរ Sheikh Ibn Baz rahimahullah គាត់បានបញ្ជាក់ថា al majuharat min ghayri dhahab wal fiddah kal mas laysa fi hazaka illa ay yurad biha at tijarah intaha min fatwa Ibn Ibn Baz rahimahullah ចឹង Sheikh Ibn Baz rahimahullah ដែលជា ulama muasarah Allahumma ighfir lahum ajma'in គាត់បាននិយាយថារាល់គ្រឿងអលង្ការដែលក្រៅពីមាសនិងប្រាក់ដូចជាពេជ្រគឺអត់ត្រូវចាប់ zakat ទេចឹងពេជ្រអ្នកខ្លះក៏ថាមានតម្លៃក៏ប៉ុន្តែសម្រាប់ឥស្លាមអត់ចាប់ zakat ទេ illa គាត់បានលើកបន្តថា illa ay yuradu biha at-tijarah លើកលែងតែអ្នកនឹងជួញពេជ្រជួញអីអានឹងជារឿងមួយដែលត្រូវតេតទៅនឹងបញ្ហា zakat ចេញ zakat ចំនួនអានឹងជារឿងមួយផ្សេងបើយកពេជ្រយកអីទៅធ្វើចំនួនអានឹងចូលចូលប្រភេទចំនួនគឺត្រូវចាប់ zakat inshallah គឺនៅមេរៀនខាងមុខយើងនឹងអាចលើកយកអំពីរបៀបរបបនៃការចេញ zakatទីជារះចំនួននេះជាចំណុចទី1ដែលអ៊ុលម៉ាបានលើកឡើងលើករំចាក់ឡើងវិញថាមាសនិងប្រាក់គឺជាចំណុចដែលត្រូវគេឡើងគ្នាតែដោយឡែកក្រៅពីមាសនិងប្រាក់ដែលជាគ្រឿងអលង្ការគឺមិនចប់ zakat ទេចំណុចទី2គ្រឿងអលង្ការណាហើយដែល halal នេះជាកន្លែងដែលឬក៏ចំណុចដែលត្រូវគេឡើងគ្នាដោយឡែកគ្រឿងអលង្ការណាហើយដែល haram វាយិបត្រូវតែចប់ zakat តែម្ដងអ៊ុលម៉ាទាំងអស់ឯកភាពគ្នាដូចម្លេះដែលហៅថាគ្រឿងអលង្ការ halal ហើយនិងគ្រឿងអលង្ការ haram អ៊ូឡាម៉ាបានបកស្រាយថាគ្រឿងអលង្ការ halal អឺ haram ដូចជាអ៊ីប៊ីនូកៃយឹមក៏បានលើកឡើងថាវ៉ាម៉ាន់ម៉ាឡាកាមូសូវីរ៉ាន់មីនអ៊ឌ-ធ-ហ្ហាប់វ៉ាល់ហ្វីដ៉ហ៍មុហារ៉មាន់កាលអាវ៉ានីវ៉ាម៉ាយាតាគីហ៊ូររ៉ាជូលូលីនាហ្វស៊ីហ៊ីមីនតូគីវ៉ាណាហ្វ៊ីហាវ៉ាខាតមូឌ-ធ-ហ្ហាប់វ៉ាហ៊ូលីយ៉ាតុលមុសហាហ្វទាំងអ៊ីប៊ីនូកៃយឹមក៏បានលើកឡើងថាបុគ្គលណាហើយដែលជាម្ចាស់របស់គ្រឿងអលង្ការធ្វើពីមាសឬក៏ពីប្រាក់ដែល haram មានន័យថាទៅជារបស់ haram នោះដូចជាគាត់ធ្វើជាឧបករណ៍ពេងតែពេងអីបើយកមាសនិងប្រាក់ទៅធ្វើសម្រាប់ផលហូបតែនេះអានេះច្បាប់ haramហើយនឹងអ្វីដែលគាត់យកទៅធ្វើដូចជាបរោះគាត់យកទៅធ្វើជាខ្សែកគាត់ពាក់ពីមាសឬក៏ពីមាសហ្នឹងអានឹងហារ៉ាំឃើញទេអានឹងអត់បានទេហើយដូចនេះដែរគាត់យកអញ្ចៀនធ្វើអញ្ចៀនមាសសម្រាប់មនុស្សប្រុសហារ៉ាំហើយនឹងអ្នកខ្លះគាត់យកគ្រឿងអលង្ការទៅធ្វើជារបស់មានតម្លៃមាសប្រាក់ទៅធ្វើជាកូនកូរ៉ានអានឹងខុសដូចគ្នាដែរដូចគាត់ថាអដវ៉ាតវ៉ាល់មុហប៊ីរ៉ាវលមីក្លាម៉ាស់ដូចជាគាត់យកទៅគេហៅថាយកគ្រឿងអលង្ការមាសនិងប្រាក់នេះទៅឆ្លាក់ទៅជាស្អីពេងតូចតូចសម្រាប់ជាគ្រឿងលម្អដូចជាសម័យមុនមុនគេធ្វើរបស់បុរាណមុនមុនគេជឿទៅឆ្លាក់ធ្វើជាមាសអីយកមាសមកប្រាក់ធ្វើជាពេងតូចតូចចឹងឬក៏ធ្វើប្រដាប់ដាក់បិចដាក់អីសម្រាប់ស្ៀតអីគេហ្នឹងវ៉ាសិរ៉ាច់ហើយនឹងធ្វើជាជាគៀងសម្រាប់ពន្លឺសម្រាប់អីគាត់ថាម៉េចអ៊ីប៊្នូកូដាមកហ្វាហ្វីហ៊ីសហ្សាកាគឺវ៉ាយិបត្រូវតែហ្សាកាلأن هذا فعل محرم فلم يخرج به عن أصله انتهى من الكافي ចឹងគាត់ថាអាសាល់ដើមរបស់វានោះគឺទង្វើមានទង្វើទាំងអស់នេះគឺ haram ហើយវាមិនអាចចេញផុតពីអាសាល់ដើមរបស់វាទេមានន័យថាមិនអាចចេញផុតពីហុកុមមេត្រចាប់ zakat ទេអញ្ចឹងកាលនេះសូមយល់ឲ្យច្បាស់ថា
បញ្ហា khilaf ប្រសិនបើមាសនិងប្រាក់នេះមាសសុទ្ធនិងប្រាក់សុទ្ធអត់ធ្វើអីទេអត់ធ្វើទៅជារបស់ហារ៉ាមទេតែបើសិនជាវាធ្វើទៅជារបស់ហារ៉ាមអ៊ុលាម៉ាឯកភាពថាវាយ៉ាប់ត្រូវតែចាប់សកាត់ព្រោះមិនមែនសម្រាប់ប្រើប្រាស់ទេអានេះសម្រាប់ជារឿងមួយលម្អខុសពីការប្រើប្រាស់ពាក់ប្រាក់អីអានេះគឺខុសកលណាវ៉ាវីអ៊ីម៉ាំណាវ៉ាវីក៏បាននិយាយផងដែរថាអម៉លហូលីយុលមូហារ៉មហ្វតជីបូហ្សាកាតូហ្វីហ៊ីបិលអ៊ីជម៉ាអរ៉ដតតាលីបិននៅក្នុងគីតាបរ៉ដតាលីបិនអញ្ចឹងអ៊ីម៉ាំណាវ៉ាវីបាននិយាយថាគ្រឿងអលង្ការដែលហារ៉ាមគឺចាំបាច់ត្រូវតែ zakat អ៊ីជម៉ាអ៊ុលាម៉ាសសៃមីនរ៉ហ៊ីមូឡោះក៏បានបញ្ជាក់នៅក្នុងសារហុលកាហ្វីក៏ថាមិស្លូអៃយ៉ាគូណលិលម៉ារ៉ាស៊ីវ៉ារុនអាឡាសករីសុបានហាហ្សាហារ៉មលិអានហូឡាយ៉ាយូズលុបស៊ូហាអៅយ៉ាគូណូអាឡៃហាគីឡាដាអាឡាសកលិលអាសាដហាធីមូហារ៉ាម៉ាតុនវ៉ហ្វីហាអាស់ហ្សាកាអៅយ៉ាគូណូលិរ៉ាយូលីខាតីមុនមីនហ្សាហាបفهذا حرام ففيه الزكاه اذا بلغ النصاب انتهى سيسيمين رحمه الله ក៏លោកបានបញ្ជាក់នៅក្នុងគីតាបសរលកាហ្វីថាដូចជាឧទាហរណ៍ថាគ្រឿងអលង្ការដែលធ្វើជារបស់ហារ៉ាមហើយវាយឹបសកាត់នោះណាដូចជាស្ត្រីកងដៃរបស់ស្ត្រីប៉ុន្តែកងដៃរបស់គាត់នឹងយ៉ាងម៉េចអាឡាសុកលិសុបានគាត់ធ្វើទៅឆ្នៃទៅជាពស់សត្វពស់អានឹងហាហ្សាហារ៉ាមហាហ្សាមូហារ៉ាមគាត់ថាអានឹងហារ៉ាមអត់បានទេលានហូឡាយ៉ាយូសលុបសុហាសាកថានេះមិនអនុញ្ញាតឲ្យប្រើប្រាស់ពាក់សម្រាប់ពាក់លម្អខ្លួនរបៀបនេះទេពូរូបសត្វអត់បានទេអោយ៉ាគូណូអាឡៃហាគីឡាដាឬក៏ខ្សែកក៏ប៉ុន្តែអាឡាសកលិសអាសាត់ប៉ុន្តែធ្វើទៅជារូបតោខ្លាអីហ្នឹងទៅអត់បានទេនេះវ៉ាហាហ្សីមូហារ៉ាមវ៉ាហ្វីហាហ្សាកាចឹងអាទាំងអស់នេះហារ៉ាមហើយវ៉ាយ៉ាប់ត្រូវហ្សាកាមានន័យថាគ្រឿងអលង្ការត្រូវតែចាប់ហ្សាកាលានហូឡាយយពុរប្រាពាក់អត់បានទេឬក៏សម្រាប់មនុស្សប្រុសចិញ្ចៀនមាសដូចលើកឡើងខាងដើមក៏ថានឹងហារ៉ាមដូចគ្នាប៉ុន្តែទាំងអស់នេះជាប់ zakat នៅពេលណាដែលវាដល់និសបដល់ចំនួនដែលជាប់ zakat នេះជាការលើកឡើងរបស់អ៊ុលាម៉ាដែលនិយាយថាបញ្ហាថាគ្រឿងអលង្ការដែលហារ៉ាមនេះគឺរូបភាពវាយ៉ាងម៉េចណាទី3ចំណុចទី3ដែលអ៊ុលាម៉ាលើកឡើងថាទាញអារម្មណ៍ត្រូវតែយកមកគិតពិចារណានេះអៃយ៉ាគូណាម៉ាដិនលិលអ៊ីស្ទីអ៊មាលហ្វាហាហ្វាមហលុនាហ្សាវហូវហូលីអលយ៉ាតកូសអ៊ីនសានបិកុសអ៊ីស្ទីអ៊មាលវតានអវវតាហ្សៃយុនប៊ីអញ្ចឹងចំណុចទី3ឬក៏ប្រភេទគ្រឿងអលង្ការទី3គឺគ្រឿងអលង្ការដែលធ្វើវាសម្រាប់ប្រើប្រាស់នេះហើយគឺជាកន្លែងដែលអ៊ុលាម៉ាជជែកគ្នាដែលយកវាមកសម្រាប់បំដងថាប្រើប្រាស់លំអខ្លួនលំអដោយស្ត្រីគាត់មានជៀនមានកវលមានអីគ្រឿងអលង្ការរបស់នេះអានេះចំណុចដែលត្រូវតែយកមកជជែកគ្នាថាតើគីឡាហ្នឹងគឺគីឡាខ្លួនឯងតែប្រសិនបើគាត់ធ្វើគ្រឿងអលង្ការនេះមិនបំដងដើម្បីប្រើប្រាស់នឹងលំអខ្លួនទេតែផ្ទុយទៅវិញគាត់ធ្វើដើម្បីជំនួញធ្វើចំនួនឬក៏គាត់ទុកដើម្បីឲ្យវាបានយូវ៉ាយិបត្រូវតែចេញសកាត់កោលវ៉ាហិតមានថាសំទស្សនៈតែមួយគត់អត់មានបដិសេធទេអញ្ចឹងឧទាហរណ៍ថាស្ត្រីម្នាក់គាត់សល់មាសច្រើនគាត់ពាក់អស់ទេអញ្ជៀនគាត់ពាក់មួយពីរប៉ុនគាត់ធ្វើទុកឲ្យច្រើនហើយគាត់ថានឹងប្រើប្រាស់ដែរគឺអត់ទេអាណាដែលប្រើប្រាស់អានឹងគឺ love ulama ថាចេញសកាត់មិនចេញសកាត់យើងនឹងលើកយកខាងមុខតែអាណាដែលអត់ប្រើប្រាស់ធ្វើដើម្បីចំនួនធ្វើដើម្បីរស់ស៊ីឬក៏ធ្វើដើម្បីទុកអានឹងត្រូវតែចាប់សកាត់ដែរអត់មានបដិសេធទេនេះគឺជាការលើកឡើងរបស់អ៊ុលាម៉ាដោយដែលអ៊ីប្នូគូដាម៉ះគាត់បានលើកឡើងថាហ្វាអម៉លមុអាដលលគីរ៉ាអ៊ីជារ៉ាអូវិននហ្វកាអ៊ីហ្សា
إذا احتاج إليه ففيه الزكاة لأنها إنما تسقط عما عد للاستعمال គាត់ថាចំណែកឯគ្រឿងអលង្ការដែលធ្វើដើម្បីជួលឬក៏ដើម្បីណាហ្វកោះផ្ដល់ជាអ្វីមួយសម្រាប់អប្រិយប្រពន្ធអញ្ចឹងណានៅពេលណាដែលត្រូវការឬក៏ចំណាយសម្រាប់ចំណាយនោះគឺវាយិបត្រូវសកាត់ដែរពីព្រោះវាផុតអំពីវាចេញផុតអំពីទេសនាឬក៏ចំណុចដែលនិយាយថាធ្វើវាដើម្បីប្រើប្រាស់ហើយគាត់លើកឡើងទេសនាមួយចំនួនផ្សេងទៀតសម្ដីរបស់គាត់ផ្សេងទៀតអញ្ចឹងយោងតាមចំណុចនេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាអ្វីដែលយើងត្រូវយកមករំលឹកអ្វីដែលអ៊ុលម៉ានឹងលើកយកមករំលឹកនេះគឺគ្រឿងអលង្ការដែលធ្វើវាសម្រាប់ប្រើប្រាស់ហើយมันប៉ះពាល់ទៅលើគ្រឿងអលង្ការឡើយសម្ដៅទៅលើមាសនិងប្រាក់ដែលធ្វើវាសម្រាប់ប្រើប្រាស់มันធ្វើវាដើម្បីជំនួយឬក៏ទុកទេហើយក៏มันធ្វើវាទៅលើរបស់ដែលហារ៉ាមដែរអានឹងគឺជាមសាឡាដែលត្រូវលើកយកមកបញ្ជាក់ប្រាប់អំពីការគិលាអ៊ុលម៉ាមូលហេតុធំធំដែលអ៊ុលម៉ាគិលាគឺមាន2មូលហេតុរបស់វាទី1អ្នកដែលថាវាយិបត្រូវចេញសកាត់តើតើនឹងបញ្ហាគ្រឿងអលង្ការដែលយកមកធ្វើសម្រាប់ប្រើប្រាស់នេះគាត់ថាអានឹងគឺអាសាលដើមរបស់វាគឺមកពីមាសនិងប្រាក់អញ្ចឹងបើទោះបីវាធ្វើទៅជាស្អីក៏វានៅជាមាសនិងប្រាក់ដដែលអញ្ចឹងវាយកត្រូវចេញសកាត់ទោះអាសាលដើមមកវាចេញសកាត់នេះជាហេតុផលសម្រាប់អ្នកដែលថាចេញសកាត់ដោយឡែកអ្នកដែលថាអត់ចេញសកាត់ទេគ្រឿងអលង្ការមាសនិងប្រាក់នេះគឺក៏លើកហេតុផលថាដោយសារវាជារបស់ដែលคล้ายទៅជារបស់ប្រើប្រាស់ដូចជាអាវដូចជាខោចឹងអត់ជាប់សកាត់ទេអញ្ចឹងក៏ប្រៀបធៀបគ្រឿងអលង្ការនេះទៅជារបស់ប្រើប្រាស់បានជាអត់ជាប់សកាត់នេះជាមូលហេតុចម្បងពីរដែលអ៊ុលម៉ាមានការគិតឡើងគ្នានេះខាងក្រោមនេះគឺជាទស្សនៈឬក៏ជាបុគ្គលដែលអ៊ុលម៉ាដែលនិយាយថាវាយិបត្រូវចេញសកាត់គ្រឿងអលង្ការក្នុងនោះគឺដូចជាអាប៊ូហានីហ្វាអ៊ីម៉ាមម៉ាសាអ៊ីម៉ាមទី4អាប៊ូហានីហ្វាមានរីវ៉ាយ៉ាត់អ៊ីម៉ាមអះម៉ាត់ابن المنذر الخطابي وابن حزم الصنعاني ومن المعاصرين هؤلاء علماء معاصره علماء ដែលគេហៅសម័យចំនួនថ្មីនេះដូចជា Sheikh Ben Baz Thaymin ហើយនឹងលោកជា Nahda Imam Lil Ifta មានគណៈកម្មការចន្ទ្រៃសម្រាប់ប៉ហូគុំនៅប្រទេសអារ៉ាប៊ីសាអូឌីតនេះគឺបានកំណត់ថាត្រូវតែចេញវាយិបត្រូវតែចេញសកាត់នេះគឺជាយើងអាចហៅថាជាទស្សនៈទី1តើអ្វីទីជាចំណុចយោងរបស់ពួកគាត់អញ្ចឹងចំណុចយោងរបស់ទស្សនៈទី1នេះគឺមានតំបងឡាគេលើកឡើងអំពីហាដីសទូទៅដែលបង្ហាញថាត្រូវជាប់សកាត់អញ្ចឹងគាត់លើកឡើងហាដីសទី1គឺហាដីសនប៊ីយើងមូហាម៉ាត់សុសឡាមដែលលោកបានបញ្ជាក់ប្រាប់នៅក្នុងប្រសាសន៍របស់លោកថាវ៉ាហ្វិររីកោះរូបអ៊ុលអ៊ុស្រីមានន័យថាតើតើនៅបញ្ហាប្រាក់នេះគឺត្រូវចែកនឹង40អញ្ចឹងរកោះនេះមានន័យថាប្រាក់ណាប្រាក់អញ្ចឹងប្រាក់នេះគឺមានន័យថាហាទេបញ្ជាក់ច្បាស់ថាប្រាក់គឺត្រូវតែចែកនឹង40ប៉ុន្តែហាទេមួយទៀតនប៊ីថាឡៃសាហ្វីម៉ាឌូណា5អាវ៉ាកិនសដកាអញ្ចឹងបើសិនជាប្រាក់សុទ្ធណាក្រោម5អាវ៉ាកិននេះអត់មានសដកាទេអញ្ចឹងក្នុងមួយអូគីយ៉ាស់នេះវាស្មើនឹង40ឌីរហាំហើយក្នុងបើ5អូគីយ៉ាស់នេះវាស្មើនឹង200ឌីរហាំដែលយើងបានរំលឹកគ្នានៅកាលពីនិសបប្រាក់នឹងប្រាក់នៅមេរៀនមុនហ្នឹងអញ្ចឹងមានន័យថាវាស្មើនឹង595ក្រាមប្រាក់អាហ្នឹងបានចប់សកាត់អញ្ចឹងបើក្រោមហ្នឹងអត់ដល់និសបអត់ចប់ទេ
នេះជាហាឌីសយោងរបស់អ្នកដែលលើកឡើងថាណាប៊ីសុលឡាហ៍សាឡាមលោកបានបញ្ជាក់ច្បាស់ថាប្រាក់នេះបើសិនជាវាដល់លិសបប៉ុណ្ណេះប៉ុណ្ណេះត្រូវចប់យើងគ្មានអញ្ចឹងគេហៅថាគ្រឿងអលង្ការអីក៏ដោយគឺវាចូលនៅក្នុងប្រភេទប្រាក់ឬក៏មាសដែលដូចលើកឡើងខាងដើមនឹងដែរនេះគឺជាអ្វីដែលគាត់បានលើកឡើងចំណុចទី2ឬក៏ផោះតាងរបស់គាត់ផងដែរគឺផោះតាងទី2ដែលនឹងសូមលើកជាលក្ខណៈមួយមួយយកមកប្រាប់ផោះតាងអានេះផោះតាងទូទៅហើយក្នុងចំណោមផោះតាងទូទៅនឹងគឺអាយ៉ាត់កូរ៉ានក៏អល់ឡោះបញ្ជាក់ប្រាប់ហើយហាឌីសនប៊ីក៏បញ្ជាក់ប្រាប់អាយ៉ាត់កូរ៉ានដូចដែលយើងបានរំលឹកគ្នានៅក្នុងមេរៀនមុននោះគឺបន្ទូលរបស់អល់ឡោះជាម្ចាស់ដែលទ្រង់បានមានបន្ទូលថាបិស្មិលឡាហ៍រ៉ាហ្មានឌីរ៉ាហ៊ីមវលឌីណយ៉ាក់នីស៊ូនអ៊ាហ្ហាបវលហ្វីដដវឡាយុនហ្វីកូនាហាហ្វីសាប៊ីលឡាហ្ហ្វាបាស្ហ៊ីរហុមប៊ីអាហ្ហាបិនអាលីមមានន័យថាហើយចំពោះពួកអ្នកដែលប្រមូលមាសប្រាក់មានអ្នកទទួលបានរិទ្ធិគីពីមាសពីប្រាក់ដែលនៅសល់ហ្នឹងហើយគេមិនព្រមបរិច្ចាគទានវានៅក្នុងមាគីរបស់អល់ឡោះទេអោមូហាម៉ាត់ចូលអ្នកផ្ដាល់ដំណឹងរីរាយដល់ពួកគេនៅតនកម្មដល់មហាសែនជាចាប់អញ្ចឹងគាត់បានលើកឡើងពួកគាត់បានលើកឡើងថាអីគ្រឿងអលង្ការនេះវាចូលទៅក្នុងអត្តន័យមាសនិងប្រាក់នឹងឯងដោយដែលយើងបានលើកឡើងខាងដើមមូលហេតុនៃការជជែកគ្នាគឺមាន2មួយថាវាគ្រឿងអលង្ការនេះគឺជាធ្វើមកពីមាសពីប្រាក់ហើយមួយទៀតថាវាជារបស់ប្រាក់ប្រាក់ចំណុចនេះដែរសិស្សមានរ៉ហ៊ីមុលឡោះបានលើកឡើងអំពីអាយត់នេះអាយត់បន្ទាប់មួយទៀតនេះដែលអល់ឡោះក៏បានលើកឡើងអំពីថាមាសនិងប្រាក់នេះគឺចាំបាច់ត្រូវចេញសកាត់នេះគឺគាត់បានលើកឡើងថាវាជាទូទៅអញ្ចឹងវាអត់មានអល់ឡោះបានបង្ហាញប្រាប់ថាបច្ចៈថាគ្រឿងអលង្ការផ្សេងពីមាសនិងប្រាក់គឺអត់ទេឲ្យតែគ្រឿងអលង្ការគ្រឿងលម្អគឺវាចូលនឹងមាសនិងប្រាក់គឺចូលទាំងអស់នេះជាការលើកឡើងរបស់សិស្សមានរ៉ហ៊ីមហុលឡោះអានេះគឺផោះតាងទូទៅដោយឡែកផោះតាងដែលអ្នកអំណះអំណាងនេះថាត្រូវជាប់សកាត់គ្រឿងអលង្ការនេះក៏លើកថាជាអំណះអំណាងចំចំតែម្ដងគឺមានហាឌីសដូចខាងក្រោមទី1គឺហាឌីសអំពីអស្រីអស្ហរ៉ាឌីយ៉ាឡោះអាន់ហាដែលជាគ្រួសាររបស់នប៊ីយើងមូហាម៉ាត់សាឡាឡាហ៍គាត់បាននិយាយថាدخل علي رسول الله صلى الله عليه وسلم فراى في يدي فتخات من ورق فقال ما هذا يا عائشة فقلت صنعتهن أتزين لك يا رسول الله قال أتؤدين زكاتهن قلت لا قال هو حسبك من النار رواه أبو داود وصححه الحافظ ابن حجر والشيخ الألباني وضعفه الترمذي والدارقطني والذهبي وابن عبد الهادي ចឹងនៅក្នុងអត្តន័យនៃហាឌីសនេះស្រីអាយសាគឺខ្លួនគាត់ផ្ទាល់គាត់បាននិយាយថានៅរ៉ាស៊ូលុលឡោះសាឡាឡាហ៍ថ្ងៃមួយបានចូលមកជួបខ្ញុំហើយគាត់បានឃើញនៅនឹងដៃរបស់គាត់នេះគឺមានកងដៃនេះកងដៃនឹងគឺធ្វើអំពីអមែនកងដៃនេះណាចិញ្ចៀនចិញ្ចៀននឹងធំធំចិញ្ចៀនធំនឹងក៏ធ្វើអំពីប្រាក់ពេលនោះរ៉ាស៊ូលបានសួរខ្ញុំថាម៉ាហាដាយអ៊ីសាអានេះជាស្អីអ៊ីសានប៊ីដាក់ជាសំណួរពេលនោះស្អីអ៊ីសាថាខ្ញុំបានឆ្លើយប្រាប់ថាយ៉ារ៉ាស៊ូលខ្ញុំបានធ្វើវានេះធ្វើចិញ្ចៀនធំធំនេះគឺដើម្បីលម្អខ្លួនឯងសម្រាប់រ៉ាស៊ូលឡោះសាឡាហ៍មានក្នុងនាមជាប្រពន្ធដើម្បីលម្អខ្លួនសម្រាប់ប្រិយរបស់គាត់ពេលនោះរ៉ាស៊ូលឡោះបានសួរទៀតថាសួរខ្ញុំទៀតថាតើអូនឯងមានបានចេញសកាត់ហើយនៅអញ្ចឹងពេលនោះខ្ញុំបានឆ្លើយថាអត់ទាន់ទេអញ្ចឹងនបីថាបានចេញសកាត់នៅក៏ថាអត់ទេអញ
ចឹងនៅពីថាបើវាអញ្ចឹងវាគ្រប់គ្រាន់សម្រាប់បងប្អូនឯងហ្នឹងពីភ្លើងនរកានោះអញ្ចឹងហេតុនេះគឺចំចំណុចដែលតកតទៅនឹងបញ្ហាគ្រឿងអលង្ការធ្វើពីប្រាក់នេះឯងក៏ប៉ុន្តែហេតុនេះប៊ូដាវូដហើយហាហ្វីឌីប៊ីនហាយ៉ានិសអាល់បានីថាហេតុសហីប៉ុន្តែដោយសារទីរមីស៊ីហើយនឹងដារូគុតនីអីក៏ថាហេតុនេះដអីមិនអាចយកជាផុសតាមបានទេនេះគឺជាចំណុចទី1ដែលឬក៏ហេតុទី1ដែលសម្រាប់ទស្សនៈដែលអ្នកថាត្រូវចេញសកាត់នេះគឺចំណុចនេះឯងដែលឡែកហេតុទី2របស់ពួកគាត់ដែលជាអំណះអំណាងសម្រាប់ថាគ្រឿងអលង្ការត្រូវជាប់សកាត់នោះគឺហេតុនាំមកដល់អ៊ុមូសលាមាគាត់បាននិយាយថាគុនទូអាល់បស៊ូអោដហានមីនザហាប់ فقلت يا رسول الله اكنز هو فقال ما بلغ ان تؤدى زكاته فزكي فليس بكنز رواه ابو داود កថាហេតុនេះត្រឹមត្រូវក្នុងហេតុនេះប៉ុន្តែឈីអាល់បេនីថាហេតុនេះដអីអញ្ចឹងមានន័យថាអ៊ុមូសលាមាគាត់បាននិយាយថាថ្ងៃមួយខ្ញុំក៏បានពាក់គ្រឿងអលង្ការដែលធ្វើអំពីប្រាក់នេះពាក់គ្រឿងអលង្ការអញ្ចឹងធ្វើអំពីមាសដល់ពេលអញ្ចឹងខ្ញុំបានសួររ៉ាស៊ូលថាយ៉ារ៉ាស៊ូលតើអានេះវាជាកំណប់មែនទេកាន់ហ្សុនកំណប់មែនទេណាប៊ីបានឆ្លើយថាពេលណាហើយដែលវាដល់ចំនួនវាដល់គ្រប់សកាត់ហ្នឹងត្រូវចេញសកាត់ពួកអានេះមិនមែនកំណប់ទេអញ្ចឹងមានន័យថាគ្រឿងអលង្ការដែលអ្នកស្រីអ៊ុមូសលាមាប្រពន្ធរបស់គាត់ធ្វើដើម្បីលម្អខ្លួននេះតាមរយៈហាឌីសនេះគឺត្រូវចាប់សកាត់ពួកច្បាស់ណាប៊ីបានបញ្ជាក់ច្បាស់ប៉ុន្តែឈីអាល់បានីថាហាឌីសនេះដអីហាឌីសទី3ដែលជាចំណុចយោងរបស់អ្នកដែលថាត្រូវចាប់សកាត់នោះគឺហាឌីសដែលនាំមកដោយអាមរុយអ៊ីប៊នូស៊ូអៃបអំពីឪពុករបស់គាត់ហើយឪពុករបស់គាត់នេះលើពីជីតារបស់គាត់ថាមានស្ត្រីម្នាក់បានមកជួបរ៉ាស៊ូលុលឡោះសាឡាមហើយស្ត្រីគាត់ពួរកូនស្រីរបស់គាត់មកជាមួយហើយនៅលើដៃកូនស្រីរបស់គាត់នេះគឺមានកងដៃ2ដំណាធំធំនៅលើធ្វើពីមាសពាក់កូនពេលនោះណាប៊ីបានសួរថាតើអ្នកមានចេញសកាត់ពីកងដៃនេះទៅអតួទីណាសកាតហាសតើអ្នកឯងបានចេញសកាត់ពីកងដៃនេះហើយនៅក៏ឡាត់ឡាស្ត្រីបានឆ្លើយថាអត់ទាន់បានចេញទេយ៉ារ៉ាស៊ូលកាលរ៉ាស៊ូលបាននិយាយថាអាយ៉ាសុរគីអានយូសូវីរ៉គីឡាហ៊ូប៊ីហ៊ីម៉ាយ៉ូមលគីយ៉ាម៉ាស៊ីវ៉ារ៉ៃនីមីនណារិនណាប៊ីដាក់ជាសំណួរថាតើអ្នកឯងចង់អ្នកឯងពេញចិត្តឲ្យអល់ឡោះជាម្ចាស់ធ្វើកងដៃទាំងពីរនេះនៅថ្ងៃគីយ៉ាម៉ាត់ធ្វើពីភ្លើងនរកាមកជំនួសឬកាលពេលនោះណារីវ៉ាយ៉ាត់ហាឌីសនេះថាហ្វាខលាអាត់ហ៊ូម៉ាវ៉ាអល់កាត់ហ៊ូម៉ាអ៊ីឡាណាប៊ីសសឡាមវ៉ាកាលាហ៊ូម៉ាលីឡាហ៊ីអ៊ិសវ៉ាយ៉ាល់វ៉ាលីរ៉ាស៊ូលីហ៊ីចឹងពេលហ្នឹងស្ត្រីនេះក៏ដោះកងដៃនេះជាមីកូនរបស់គាត់ហើយហុចឲ្យរ៉ាស៊ូលឡោះដាក់នៅមុខទៅហើយគាត់បាននិយាយថាយ៉ារ៉ាស៊ូលឡោះទាំងកងដៃទាំងពីរនេះគឺលន្ដាក់សម្រាប់អល់ឡោះនិងរ៉ាស៊ូលរបស់អល់ឡោះជាម្ចាស់មានន័យថាគាត់ដាក់លិលះលែងទទួលយកវិញហើយអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញប្រាប់ថាជាក់ចំច្បាស់នៅក្នុងមាសអាឡាស់ដែលតកតទៅនឹងបញ្ហាហ្សាកាត់កងដៃកងអីក៏ប៉ុន្តែហាឌីសនេះអាប៊ូដាវូលក៏ថាសហីភាគច្រើនអាល់បានីក៏ថាសហីហើយអ៊ីម៉ាំណាវ៉ាវីថាជាហាឌីសមួយដែរល្អប៉ុន្តែឡែកអតិរមីស៊ីវណ្ណាសាអ៊ីនឹងមួយចំនួនទៀតនេះដូចជាអ៊ីប្រូហាំប៊ានវ៉ាល់បៃហាគីនេះថាហាឌីសនេះដូអ៊ីហ្សតេបង្ហាញថាហាឌីសដូអ៊ីដោយឡែកសម្រាប់
សាហាបរបស់រ៉ាស៊ូលឡោះដែលគាំទ្រឬក៏ដែលលើកឡើងថាគ្រឿងអលង្ការត្រូវជាប់ហ្សាកាត់នោះគឺអ៊ីប្រូមម៉ៃសអ៊ូតអញ្ចឹងអ៊ីប្រូមម៉ៃសអ៊ូតក៏បាននិយាយនៅពេលដែលស្ត្រីម្នាក់សួរគាត់អំពីការហ្សាកាត់គ្រឿងអលង្ការនេះអ៊ីប្រូមម៉ៃសអ៊ូតបានឆ្លើយថាសាអាលាតហ៊ុលអ៊ីមរ៉ានហ៊ូលីលាហាហ្វីហ្សាកាកាលអ៊ីហ្សាបលាហ្កា200ឌីរហាំហ្វាហ្សាគីហ៊មានន័យថាស្ត្រីម្នាក់ស្ត្រីម្នាក់បានសួរគាត់អំពីគ្រឿងអលង្ការថាត្រូវទៅចេញហ្សាកាតឬក៏អត់គាត់បានឆ្លើយថានៅពេលណាដែលវាធាតប្រាក់វាគ្រប់ចំនួនមីអតេន200ឌីរហាំដែលស្មើនឹង595ក្រាមនេះហ្វាហ្សាគីហ៊ត្រូវចេញហ្សាកាតហើយនេះគឺជាសម្ដីរបស់អ៊ីប្រូមម៉ៃសអ៊ូតដែលគាត់បានរំលឹកប្រាប់កាលពេលហ្នឹងអាស្ត្រីនឹងបានឆ្លើយបានប្រាប់អ៊ីប្រូមម៉ៃសអ៊ូតវិញថាអិនណាហ្វីហ៊ីជរីយតាមាលីអាហ្វអដហ្វអ៊ូហ៊ូអ៊ីឡៃហ៊ីមកាលណាមអញ្ចឹងស្ត្រីនឹងបានប្រាប់អ៊ីប្រូមម៉ៃសអ៊ូតថានៅក្នុងបន្ទុករបស់ខ្ញុំក្រុមគ្រួសារឬក៏ក្នុងផ្ទះរបស់ខ្ញុំនេះគឺមានក្មេងកំព្រាច្រើនណាស់ដែលខ្ញុំគ្រប់គ្រងអញ្ចឹងណាតែខ្ញុំអាចផ្ដល់ហ្សាកាតនេះឲ្យពួកគេបានទេកលណាមបាទអ៊ីប្រូមម៉ៃសអ៊ូតថាបានអញ្ចឹងនេះគឺជាអំណះអំណាងរបស់អ្នកដែលថាហ្សាកាតគ្រឿងអលង្ការត្រូវតែចាប់ហ្សាកាតពេលណាដែលវាគ្រប់ចំនួនឬក៏បូកជាមួយនឹងទ្រព្យសម្បត្តិដែលយើងមានសល់នេះជាមួយនឹងគ្រឿងអលង្ការគ្រប់ចំនួនគឺត្រូវចាប់ហ្សាកាតដោយឡែកសម្រាប់ជំហរអ៊ូឡាម៉ាដូចជាក្នុងមាសអ៊ីម៉ាមម៉ាលីគីអ៊ីម៉ាមស៊ាហ្វីអ៊ីក្នុងនោះក៏មានទស្សនៈខ្លះក្នុងមាសអ៊ីម៉ាមអាហ្មាត់ឯកភាពថាមិនចាប់ហ្សាកាតទេគ្រឿងអលង្ការដែលគេហៅថាហាឡលណាលើកឡើងខាងដើមថាហាឡលធ្វើសម្រាប់ប្រើប្រាស់អត់ចាប់ហ្សាកាតទេអញ្ចឹងទស្សនៈរបស់គាត់គឺគាត់បដិសេធហាឌីសដែលនិយាយថាដូចជាអ៊ុមូសាឡាមាសហាឌីសទីអៃសាហាឌីសអីហ្នឹងគាត់ថាហាឌីសហ្នឹងដអីបដិសេធនេះចំណុចសំខាន់ទី1ចំណុចសំខាន់ទី2នៅក្នុងទស្សនៈដែលថាមិនជាប់ដែរនោះគាត់លើកឡើងថាអ្វីដែលអល់ឡោះបញ្ជាក់ទូទៅនៅក្នុងកូរ៉ានតេតូននឹងមាសនឹងប្រាក់នេះគឺមិនចូលគ្រឿងអលង្ការទេអានេះគឺយើងអានអំណះអំណាងរបស់គាត់គឺគាត់បានបញ្ជាក់ដូចនេះឯងអានេះគឺជាចំណុចទស្សនៈរបស់គាត់ដែលគាត់លើកឡើងច្រើនចំណុចនេះណាហើយនៅក្នុងចំណោមសាហាបាត់របស់រ៉ាស៊ូលុលឡោះសាឡាមដែលលើកឡើងថាมันមានអ្នកដែលលើកឡើងថាការគ្រឿងអលង្ការនេះมันជាប់ហ្សាកាតតាមអ្វីដែលអ៊ីម៉ាមអាហ្មាត់បានឆ្លើយគឺថាមាន5ក្នុងនោះគឺមានអានេសមានយាប៊ីតមានអ៊ីប៊នអ៊ូម៉ារហើយនឹងមានអាអ៊ីសាហើយនឹងមានអេស្មាដែលសិតតាជាសាហាបាត់របស់រ៉ាស៊ូលឡោះសាឡាមយល់ឃើញថាមិនជាប់ទេហ្សាកាតគ្រឿងអលង្ការប្រើប្រាស់អញ្ចឹងយើងសរុបសេចក្តីមកវិញដោយសារផុសតាមម្នាក់ៗគឺមានច្រើនហើយស្រៀងគ្នានឹងឯងយើងមើលមិសអាឡាស់នេះអ៊ូឡាម៉ាបានលើកឡើងថាវាជាមិសអាឡាស់ដែលគេលើកគ្នាគួសោះមានន័យថាវាខ្លាំងប៉ុន្តែម្នាក់គឺទាញអំណះអំណាងសម្រាប់ទស្សនៈរបស់ខ្លួនហើយអំណះអំណាងគឺយើងឃើញมันយកការយល់ឃើញមកគាត់ទេគឺយកប្រសាសន៍របស់រ៉ាស៊ូលុលឡោះប្រសាសន៍របស់សាហាបាត់របស់រ៉ាស៊ូលុលឡោះហើយនឹងអ្វីដែលគាត់យល់ឃើញទៅលើតាបស៊ីតអល់កុរអានគឺអត់ចេញផុតពីនឹងទេដោយឡែកទស្សនៈទី3ដែលលើកឡើងថាជាទស្សនៈដែលកាន់ចំណុចកណ្ដាលហើយជោគជ័យមានតែចំណុចកណ្ដាលហើយអាចទទួលយកបានហើយមិនមានអ្នកខាតទេ
នោះគឺការលើកឡើងរបស់អ៊ូឡាម៉ាជាច្រើនដែរដែលក៏លើកឡើងដូចជាខតបីក៏បានលើកឡើងថាវលអ៊ីហ្ទីយ៉ាតអដាអ៊ូហ៍អដាអ៊ូហ៍ជាការជ្រើសរើសដ៏ល្អចេញសកាត់សម្រាប់គ្រឿងអលង្ការសេះអាមីនសិង្កទីក៏បានលើកឡើងថាការចេញសកាត់ហូលីគឺជាការមួយប្រសើរហើយវាអាចជៀសផុតអំពីស៊ូបហឺតមានន័យថាការយល់ឃើញថាមួយថាបានមួយថាបានយើងជៀសផុតអំពីហ្នឹងព្រោះបុគ្គលណាហើយដែលជៀសចេញពីស៊ូបហឺតនេះមានអាការសពេចសពលនេះវាធ្វើឲ្យគាត់ថាជ្រះស្អាតនឹងសាសនារបស់គាត់ហើយកតញ្ញូរបស់គាត់ដោយយោងតាមប្រសាសន៍របស់នប៊ីថាដាក់ម៉ាយូរីប៊ូកាអ៊ីឡាម៉ាឡាយូរីប៊ូកាវ៉ាល់ឡោះអ៊ីនវ៉ាល់អ៊ីលមឥនដឡោះនេះសម្ដីរបស់មូហាម៉ាត់អាមីនអេសិនគីទីគាត់ថានប៊ីបានបញ្ជាក់ថាដាក់ម៉ាយូរីប៊ូកាចូលអ្នកបោះបង់នៅអ្វីដែលធ្វើឲ្យអ្នកឯងសង្ស័យសពេចសពលហើយទៅចាប់យកអាមិនសង្ស័យអញ្ចឹងអ្វីដែលច្បាស់ដែលល្អបំផុតនោះគឺចេញសកាត់ផតាងចេញសកាត់ដែលតេតោនឹងគ្រឿងអលង្ការហេតុផលដែលអ៊ូឡាម៉ាបានបញ្យល់ដូចនេះដូចជាសេះសៃមីនក៏បានលើកឡើងថាប្រសិនបើថ្ងៃក្រោយឧទាហរណ៍គ្រឿងអលង្ការនេះខ្លាយវាជាវាយិបត្រចេញសកាត់មានន័យថាយើងបានចេញរួចហើយថ្ងៃក្រោយចង់និយាយថាថ្ងៃដែលអលង្ការក្តីប្រសិនបើគ្រឿងអលង្ការនេះត្រូវជាប់សកាត់មានន័យថាយើងបានចេញរួចហើយតែប្រសិនបើវាអត់ជាប់សកាត់ទេក៏យើងបានបះឡើជាលក្ខណៈសតកោះដែរនេះជាទស្សនៈទី3មានន័យថាជាទស្សនៈកដាលហើយមិនខុសធ្វើគឺមិនខុសដឹងតែត្រូវអញ្ចឹងយើងសរុបសេចក្តីមកវិញយើងរំលឹកសម្រាប់ខ្លួនយើងក៏ដូចជាពុំមួយស្លាមទាំងអស់គ្នាថាប្រសិនបើយើងមើលអំពីការកំណត់សកាត់របស់មាសនិងប្រាក់នេះគឺតិចណាស់បងពុំមួយស្លាមឥឡូវយើងនិយាយភាសាយើងធ្លាប់និយាយគ្នាថាក្រាម85ក្រាមមាសនេះស្មើនឹង2តលឹង 2G6 ហ៊ុន6លីអីទៅអញ្ចឹង2តលឹង 2G6 ហ៊ុន6លីនេះណាបើយើងគិតពីសកាត់វិញក្នុងមួយឆ្នាំអស់តាម5ហ៊ុនតិចតួចតែប៉ុណ្្នឹងទេអញ្ចឹងប្រសិនបើយើងអូមកថាយើងមានមាស80ក្រាមអត់ទាន់ជាប់ឯសកាត់ប៉ុន្តែវាមានគ្រឿងអលង្ការដែលយើងប្រើប្រាស់ជាចិញ្ចៀនជាកវលអីបើយើងបោកចូលគ្នាមកវាស្មើនឹងវា85ក្រាមឡើងលើអញ្ចឹងមានន័យថាវាតិចណាស់ដែលយើងត្រូវចេញជារឿងអីដែលយើងត្រូវប្រថុយបើទោះបីមិនបានជាសកាត់ក៏យើងបានបាឡាសតកោះដែរនេះជាទស្សនៈមួយដែលលិនគិតថាជាការមួយប្រសើរហើយយើងមានន័យថាយើងជោគជ័យដឹងថាធ្វើដឹងថាបានតែផ្ទុយទៅវិញប្រសិនបើជ្រើសរើសយកទស្សនៈមួយដែលថាមិនត្រូវជាប់សកាត់ទេអស់សត្វអំណះអំណាងមានដូចគ្នាដូចលើកឡើងខាងដើមហើយថ្ងៃក្រោយអល់ឡោះថាទេត្រូវជាប់សកាត់ទៅណែតកតូននឹងបញ្ហាមាសនឹងប្រាក់ដែលធ្វើជាគ្រឿងអលង្ការហ្នឹងតែយើងមានពេលណាវិលមកដើម្បីចេញសកាត់វិញក៏អត់មានទេអញ្ចឹងគិតថាអ្វីដែលជាការប្រសើរល្អហើយជំរើសដែលគិតថាជោគជ័យព្រោះយើងដឹងថាការចេញសកាត់ក៏អល់ឡោះសមកវិញគឺជ្រើសរើសយកការចេញសកាត់បូកជាមួយនឹងការជាងគ្រឿងអលង្ការដែលតិចតួចដែលយើងប្រើប្រាស់នេះទៅគឺកុំដាក់នៅភាពមួយថាគេចចេញពីការសកាត់ដោយសារគ្រឿងអលង្ការតិចតួចនោះអានឹងគឺជាការមួយដែលល្អជាការមួយដែលល្អចឹងយើងសូមព្រះអល់ឡោះសុបហានតាឡាអល់ឡោះបំភ្លឺចិត្តរបស់យើងឲ្យភ្លឺទៅរកផ្លូវណាដែលចំណេញព្រោះយើងមានឱកាសតិចតួចណាស់សម្រាប់ទុនយ៉ាសម្រាប់ការធ្វើអំពើល្អហើយក្នុងពេលដែលអល់ឡោះជាម្ចាស់ផ្ដល់ឲ្យយើងហើយសូមបំបត្តិធ្វើមិនអាកំណាញ់នឹងកុំឲ្យមានបើសិនមិនដូច្នេះទេផលបុណ្យដែលអល់ឡោះផ្ដល់ឲ្យយើងនៅលើទុនយ៉ានេះយើងមិនអាចប្រើប្រាស់វាបានហើយយើងស្លាប់ទៅយើងអត់យកទៅជាមួយទេ
អត់យកទៅជាមួយទេចឹងសូមឲ្យអ្នកដែលមានរិទ្ធិសកីច្រើនហើយគ្រប់លក្ខខណ្ឌនៃចប់សកាតសូមបំពេញកាតព្វកិច្ចព្រោះនេះជាកាតព្វកិច្ចរបស់យើងព្រោះយើងជារកូនអ៊ីស្លាមរកូនមួយក្នុងចំណោមរកូនអ៊ីស្លាមគឺសកាតប្រសិនបើយើងមិនបានធ្វើទេដោយតែយើងបានសិក្សាកន្លងមកហើយហើយទេនប៊ីបង្ហាញប្រាប់ថាទ្រព្យសម្បត្តិនោះហើយវាជាអ្នកដែលអល់ឡោះធ្វើវាឲ្យទៅជាបន្ទះដែកដើម្បីដាក់តនកម្មយើងទៅវិញទេណាសូដូច្នេះសូមកុំឲ្យរិទ្ធិសកីដែលអល់ឡោះផ្ដល់ឲ្យហើយហើយអល់ឡោះសុំតិចតួចហើយមិនឲ្យអ្នកណាទេគឺឲ្យពុះមួយអ៊ីស្លាមដែលជាអ្នកខ្វះខាតអាចជាមីងជាបងជាប្អូនណាដែលខ្វះខាតគឺត្រូវតែជួយគាត់វិញជួយគាត់ចឹងពេលនឹងហើយជាពេលវេលាដែលយើងត្រូវគេថាផ្ដាច់នូវភាពកំណាញ់ហើយត្រូវដឹងពីកាតព្វកិច្ចខ្លួនដែលខ្លួនត្រូវបំពេញសម្រាប់លុយកាក់ដល់អល់ឡោះផ្ដល់ឲ្យយើងហើយសូមអរគុណដល់នប៊ីជីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីជម៉ាអ៊ីនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ